នៅពេលដែលបងប្អូនរបស់យើងទាំងអស់គ្នាអនុវត្តនៅទង្វើមួយនេះម៉ាឡាអ៊ីកាតនឹងជួយសុំទូអាឲ្យយើងហើយបើសិនជាបងប្អូនមានទង្វើនេះនៅក្នុងខ្លួនរបស់យើងបងប្អូននឹងរស់នៅប្រកបដោយសេចក្តីសុខចាកឆ្ងាយអំពីការឈ្នានីសមិនមានអារម្មណ៍គុំគួននៅក្នុងដួងចិត្តនោះទេដូច្នេះចង់ដឹងថាទង្វើមួយនេះគឺទង្វើអ្វីសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាតាមដានទាំងអស់គ្នាកុំភ្លេចជួយ like share ទាំងអស់គ្នាផងដែរ Assalamu alaikum wa rahmatullahi wa barakatuh Salam hormat ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាវល់ត្រឡប់មកជួបគ្នានៅចំណេះដឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះយើងសូមលើកយកនៅប្រធានបទមួយដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាដែលប្រធានបទនោះយើងនិយាយបកស្រាយតកតងទៅនឹងទង្វើមួយនៅពេលដែលយើងអនុវត្តម៉ាឡាអ៊ីកាតទេវតានឹងជួយសុំទូអាឲ្យយើងហើយយើងគឺជាមនុស្សដែលរស់នៅមិនមានការឈ្នានីសមិនមានការគុំគួនមិនមានអារម្មណ៍ច្រណែននៅក្នុងដួងចិត្តនោះទេនៅពេលដែលមានទង្វើនេះនៅក្នុងខ្លួនរបស់យើងហើយដូច្នេះខ្ញុំសូមលើកយកនៅហាឌីសរបស់នប៊ីសាឡឡោះអាឡៃសាឡាំចំនួន2អានអប៊ីអដារដារ៉ាជលឡោះអានកាលកាលរ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំម៉ាមិនអាប់ឌិនមូស្លីមយ៉ាដអូលីអៃគីហ៊ីប៊ីហ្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 
ឡោះ អាឡៃ សាឡាម បានប្រសាសន៍ថា គ្មានទេ ខ្ញុំ របស់ អល់ឡោះ Subhanahu Wa Ta'ala ដែល Islam Muslim គេ សូម ดุอา ឲ្យ បងប្អូន Islam របស់ គេ ខណៈ ដែល បងប្អូន Islam របស់ គេ មិន ស្ថិត នៅ ជាមួយ គេ គេ សូម ดุอา ឲ្យ បងប្អូន Islam របស់ គេ ដែល ស្ងាត់ ស្ងាត់ សូមឲ្យ បងប្អូន របស់ គេ ល្អ សូមឲ្យ បងប្អូន របស់ គេ សុខ សូមឲ្យ អល់ឡោះ Subhanahu Wa Ta'ala ផ្តល់ rezeki ទៅ កាន់ បងប្អូន របស់ គេ និយាយ រួម ទៅ គេ សូម ดุอา ឲ្យ បងប្អូន របស់ គេ ដោយ ល្អ ល្អ ដោយ ខណៈ ដែល បងប្អូន របស់ គេ ឬ ក៏ មិត្តភក្តិ របស់ គេ មិន ស្ថិត នៅ ជាមួយ គេ ណា illa លើក លែង តែ قال الملك ولك بمث លើក លែង តែ មាឡាអ៊ីកាត បាន និយាយ ថា សម្រាប់ អ្នក ក៏ ដូច្នោះ ដែរ នៅ ពេល ដែល យើង សូម ดุอา ឲ្យ បងប្អូន របស់ យើង មិត្តភក្តិ របស់ យើង សាច់ញាតិ របស់ យើង អ្នក ជិត ខាង របស់ យើង ឬ ក៏ ឧម្មត អ៊ីស្លាម របស់ យើង បាន ល្អ នៅ ពេល នោះ មាឡាអ៊ីកាត នឹង សូម ดุอา ឲ្យ យើង បាន ល្អ ដូច្នោះ ដែរ យើង សូម ดุอา ឲ្យ បងប្អូន អ៊ីស្លាម របស់ យើង ទទួល បាន នៅ រីស្គី ឬ ក៏ ចាក់ ឆ្ងាយ អំពី គ្រោះ ថ្នាក់ ទាំង ឡាយ មាឡាអ៊ីកាត ឆ្លើយ ថា អាមីន ហើយ មាឡាអ៊ីកាត នឹង សូម ទៅ ចំពោះ អល់ឡោះ ឲ្យ យើង បាន ល្អ ដូច អ្វី ដែល យើង សូម ឲ្យ បងប្អូន របស់ យើង ចឹង ดุอา របស់ មាឡាអ៊ីកាត គឺ មុស្តាជាប ហើយ បើសិន ជា យើង អនុវត្ត នៅ ទង្វើ នេះ បាន ក្នុង ឌួង ចិត្ត របស់ យើង អត់ មាន ការ ឈ្នាន នេះ អត់ មាន ការ គុំ គួន នោះ ទេ ពី ព្រោះ បងប្អូន របស់ យើង ទាំង អស់ គឺ យើង ចង់ ឲ្យ គេ ល្អ ទាំង អស់ យើង អត់ មាន ចង់ ឲ្យ គេ អាក្រក់ យើង អត់ មាន ចង់ ឲ្យ គេ បរាជ័យ យើង ក៏ អត់ មាន ចង់ ឲ្យ គេ ជួប នៅ គ្រោះ ថ្នាក់ ឬ ក៏ ទង្វើ អ្វី ដែល មិន ល្អ នោះ ទេ ដូច្នេះ យើង ចង់ ឲ្យ បងប្អូន របស់ យើង ទាំង អស់ គ្នា ទាំង ល្អ ទាំង អស់ ស្លាមាត់ ទាំង អស់ សុខ សប្បាយ ទាំង អស់ អញ្ចឹង បាន ឯថា នៅ ក្នុង ឌួង ចិត្ត របស់ យើង គឺ អស់ ហើយ បាត់ ហើយ នៅ ទង្វើ ដែល ចំណាយ ឆ្នៃ នេះ ណា អញ្ចឹង ទង្វើ នេះ គឺ ជា ទង្វើ ដ៏ ល្អ មួយ បងប្អូន ទាំង គ្នា ណា នៅ ក្នុង ហាឌីស មួយ ទៀត រីវាយ៉ាត ដោយ អ៊ីម៉ាម មូស្លីម ដែរ នប៊ី សល្លល្លោះ អាឡៃហ្វ សល្លាម បាន ប្រសាសន៍ ផង ដែរ ថា man da'a li akhihi bi dhahril ghaib qala al malaku al muwakkilu bihi amin wa laka bi mithlin rawahul muslim នប៊ី សល្លល្លោះ អាឡៃហ្វ សល្លាម បាន ប្រសាសន៍ ថា អ្នកណាហើយ ដែល វា សូម ดุอา សម្រាប់ បងប្អូន របស់ គេ ដោយ បងប្អូន របស់ គេ មិន ស្ថិត នៅ ជាមួយ គេ ដោយ បងប្អូន របស់ គេ អវត្ត មាន នៅ ជាមួយ គេ បាន ថា គេ សូម ดุอา ពី ក្រោយ ខ្នង សូម ដល់ មិន ចង់ បាន មុខ មាត់ សូម ចង់ ឲ្យ គេ ល្អ
som mon ai ke dang khluon som da sngat sngat na neu pel lo malaikat ban chlai tha malaikat ko ban som doa te chpu Allah na hai malaikat ko ban chlai tha amin hai samrap neak da som oi ke nang ko ban doch avai dai vi som oi ke chang na som oi ke ban lo vi ban lo som oi ke ban slamat vì nó bán sản mát, xong ok từ tu bán liếp xa cả rã, vì nó từ tu bán liếp xa cả rã, xong ok chạy chẳng hạ bì cổ thân hạ thằng lai, vì có chạy chẳng hạ bì cổ thân hạ thằng lai. Chẳng bán này thá, lọ nà bán bồ tọc nè, nhưng xong ai bán bồ bán dân tọc nè lọ, nhưng bán lọ đại. Nhưng xong tụi ai bán bồ bán dân tọc nè chạy chẳng hạ bì bà lạc cổ thân hạ thằng lai, nhưng có chạy chẳng hạ bì tùng bớ bà lạc cổ thân hạ thằng lai, mà lại cắt một chút xong tụi ai dân phòng đây. Alhamdulillah bong pon tang ok chi ti salang do chna sangkem tha bong pon roba yeung tang ok khnie yeung pakan phchop tang ok khnie neu tang vor tang ni na sangkem tha yeung nang tatul ban neu sekre sok slamat chamran barakat pi Allah subhanahu wa taala hai chneik khnong okas ni phong dai yeung so pakas prab te kan bong pon roba yeung tang ok khnie phong dai tha samakum samrap panivon Islam Kampuchea roba yeung keu min nom bong pon roba yeung to tver ibadat umrah neu chong khae 11 ban dai tha neu thngai ti 25 khae 11 khang mok ni na thngai ti 25 khae 11 khang mok ni samakum samrap panivon Islam Kampuchea ban nom bong pon robas yeung to tver ibadat umrah na basan che bong pon min chamna param min thavika a chou rum chmuoy ning yeung ban na dal damlai samrom chmuon min kamnat hai bong pon dal taeng te tam dan basan che yeung chang chou rum keu kam cham dal thngai kum bong pon to khnie na basan che bong pon lue hai chang chou rum yeung aich teak tong mok kan phaek robas yeung ka doch che lek tuosap na dambei yeung sruol riep cham visa rue ko sambot yon hoh ai phsei phsei na sangkhom tha bong pon ban chol na hai basan che bong pon pachat na kom phleuk chu chai romlek na sam ni te kan bong pon Islam robas yeung dot tei te dok kha chich like comment share follow phaek robas yeung vel tarom chup khnie neu video krai wabillahi taufiq wal hidayah wassalamu alaikum warahmatullahi wabarakatuh.